បងឯង បងបាទបាទផងខ្មែរ répétition បងឯងឈ្មោះអី បងឯងឈ្មោះអី Vas-y, frère. La vie est Encore compliquée. fois, encore fois. បងឯងឈ្មោះអី អឺបងឯងឈ្មោះអី Non, non, avec tes bouches. បងឯងឈ្មោះ បងសុំញ៉ាំមួយទិញបាយហូប ជុំ500តែមិនណាណាចង់ទៅដែរ អញលុយដែរ ដាច់ដែរតើ អឺអញ្ចឹងទៅមួយគ្នាមកអញ្ចឹងឆានមកសួរណាហៀប្រាំងធ្វើម៉េចឆាប់ចាស់រៀនមិនចាស់បងឯង add story ជុលគេឲ្យរហូតរៀនមិនចាស់ច្បាស់កាស់ហើយបាទបើសិនជាចង់ទៅនៅបារាំងតយកប្តីដោយសារតែខ្ញុំសួរអ៊ីមួយនៅចិត្តផ្ទះខ្ញុំឥឡូវគាត់នៅប៉ារីខ្ញុំសួរគាត់ថាអ៊ីធ្វើម៉េចទៅបានទៅនៅបារាំងគាត់ថាដោយសារអ៊ីយកប្តីទៅគេធានាអ៊ីទៅនៅបារាំងហើយអញ្ចឹងច្បាស់កាស់អ្នកនរគ្នាបើសិនជាចង់ទៅនៅបារាំងតទៅយកប្តីហើយគេនេះឡើងស្រឡាញ់ស្រីនេះគេឲ្យគេយកប្តីហ្មងអ្នកទាំងអស់គ្នាបើបានទៅបារាំងទៅប៉ារីខ្ញុំ recommend ឲ្យទៅញ៉ាំបសទីហើមអ៊ីម៉ាប់ដែលលក់នៅក្រុមនៅទួល Eiffel គាត់លក់ពីម៉ោង10យប់រហូតដល់ម៉ោង5ភ្លឺមកពេលមួយចានហ្នឹងគឺ4អឺរ៉ូហើយគាត់ free ទៅសក់ឆៅមួយចានទៀតដូចថាសក់ឆៅគាត់ហ្នឹងត្រាំសរសៃក្រហមចុះមកខ្ញុំដឹងទីតាំងចុះខ្ញុំដាក់ link ទីតាំងរបស់គាត់នៅក្នុង comment ណាចាំចូលមើល comment នៅអរគុណមិញជួយអាកូនសមួយហ្នឹងដើរមកលេងស្រែកលេឡូលេឡូក្រុងចិត្តជួយហើយឆ្លើយមែនហើយអីលេឡូក៏សួរមិនកូនឯងហើយមិនជឿលេលើចឹងកូនថាវិញមានណាមិនជឿខ្ញុំថាតាមវីដេអូមិនជឿអីតាឥឡូវខ្ញុំមានដល់ article defini ឯងមិនជឿអីទេចាលេលើលេលើចាំមិនថាជួយនេះខំនិយាយវីដេអូវាស្ដាប់ឯងវាមិនមកថាឲ្យឯងវិញមានគេសួរខ្ញុំថាបើមានឱកាសទៅនៅបារាំងខ្ញុំចង់ធ្វើអីចម្លើយងាយយ៉ាងខ្លីខ្ញុំចង់ទៅលក់តឹងអំពៅនៅមាត់ទន្លេសែននៅប៉ារីឲ្យបងប្អូនប៉ារីជួយទិញហឹម ខ្ញុំជឿហ្មងអ្នកដែលរៀន A 1 A2 article indéfini ហើយនិង article défini អង nd ហើយនិង le la le ប្រកបជាច្បាស់ហ្មងដាក់មកឆ្អិនហ្មងប៉ុន្តែខ្ញុំជឿច្បាស់មួយទៀតថាឲ្យតែរៀនដល់ B1 B2 article ទាំងអស់ហ្នឹងណាលែងច្បាស់ហ្មងលែងចេះហើយចេះតែពីរឯងច្បាស់ចេះតែលេលើបាទលេហើយនឹងលើលេលើលេលើបាទ អាចារ្យលុយដៃក៏ទួយម៉ៃថៃ ក៏ទួយម៉ៃថៃ ដៃម៉ៃទុកនឹងក៏ដូចម៉ែតៃ ស្វែងរកបបរសត្រីហើមនៅខាងក្រោមទូ Eiffel នេះដែរគាត់ថា ប្រូហៅហៀងរអ៊ីម៉ាប់នៅក្រុមនៅទូ FL រមិនឃើញគេមិនលុបបបរសត្រីហើមគេមកបនអំទុក នេះគេទៅលេងអុំទូប ម៉ែនងរមិនឃើញ bro មានណាគេលក់ពេលអុំទូបគេទៅលេងសប្បាយ ម៉ែនងមកនេះមិនមកនិយាយកំ pl ែងមកយើងពិតមួយមួយថ្ងៃមុនអ៊ីម៉ាប់លុបបបរសត្រីហើមយើងហ្នឹងទេមកខ្ញុំលោដេតអូនរៀបកៅអៅមកទៅលេងសមុទ្រឈើមួយអីក្នុងចិត្តខ្ញុំនេះកំពុងអាពុះកញ្ជ្រោយជាមួយនឹងការលេងទឹកជាមួយនឹងការលេងសមុទ្រហ្នឹងហើយកុំរៀបកៅអៅទុកហែទឹកអែអីមកសធុស្រាប់តែអ៊ីម៉ាប់គាត់ផ្ញើហុកឲ្យវិញសមុទ្រឈើហ្នឹងអាចុងឈើនៅមណ្ឌលគិរីហើយអាមនុស្សមិនដែលទៅមណ្ឌលគិរីផងហើយលឺសមុទ្រសមុទ្រមិនចង់ហែទឹកកុំរៀបកៅអៅគាត់ឃើញហើយមិនបាច់ទៅហ្មងទុកកៅអៅវិញសួររហូតតារៀនបារាំងធ្វើមកឆាប់ចេះបតាល្ងាចមិនតន់ទេដល់កន្លែង hot pot បាត់ ហត់ទៅប្រាំងមើលនេះខងមួមើលខងទៅប្រាំងពីបសថៃហា ជុកផងដែរជុកទៅប្រាំងដែរ ប្រាំងណយទៅមួយចែ ស្រែកអាកូននឹងស្រែកហ្មងអាម៉ាសៀម៉ាសៀអញទៅតាមភ្លើមែនគាត់លើឲ្យចំអានេះចង់ហៅអញភ្លើបានម៉ាក់គាត់សួរមិនមិនកូនឯងថាម៉ាសៀភ្លើអីចឹងអត់ល្អអីកូនអាកូននឹងបញ្យល់មកវិញបានធូរចិត្តថាម៉ាសៀទៅតាមភ្លើហ្នឹងកូនចង់និយាយថាម៉ាសៀទៅតាមភ្លៀងមែន